Ok, số sẽ đây hẹn gặp lại ở lời dươngបន្តទៀតទៅដល់មេរៀនទី2នៃការសិក្សាទៅលើវគ្គស័ព្ទទៅលើពាក្យដែលយើងដកស្រង់ចេញពីសៀវភៅ Introduce Interchange Book ណាអញ្ចឹងនៅក្នុងមេរៀនគឺយើងដកតែយក vocab មកសិក្សាទេយើងអត់បានដកយកមេរៀនទាំងដល់មករៀនទេគឺយើង focus ទៅលើ vocab and so unit 2 where are my keys where are my keys មេរៀនទី2គឺគេនិយាយពីថាឯណាជាសររបស់ខ្ញុំសួរ where are my keys vocabulary ហើយយើងសិក្សាទៅលើវគ្គស័ព្ទពាក្យ and ពាក្យដំបូងគេគឺ laptop computer laptop and cell phone ទូរស័ព្ទដៃ wallet no យើងអាន wallet យើងអាន wallet ទេ wallet កាបូប umbrella ឆ័ត្រ keys សោ chair brush ច្រាសសម្អាតតុច្រាសសម្អាតតុទូអញ្ចឹង sunglasses នេះគឺជាវ៉ែនតាការពារកម្ដៅថ្ងៃយើងអាចដាក់ពីថាការពារកម្ដៅថ្ងៃយើងអាចថើបទៀតក៏បានដែរថាការពារកម្ដៅថ្ងៃ sunglasses book គឺសៀវភៅ book សៀវភៅ English book គឺសៀវភៅអង់គ្លេស eraser គឺជ័រលុប notebook សៀវភៅកត់ត្រា pen ប៊ិច you're right ត្រូវហើយ door ពាក្យតទៀត door ទ្វារ pencil ដែលខ្មៅឬខ្មៅដៃ outlet គឺច្រកចេញ outlet អញ្ចឹងយើងដើរទៅណាគេដាក់ពាក្យ outlet ហើយគឺជាច្រកសម្រាប់ចេញ wall គឺជញ្ជាំងមើលតទៀត waste basket យើងអាន waste basket ទេ waste basket កន្ត្រកដាក់សម្រាមធុងដាក់សម្រាម window គឺបង្អួច flash driver ឧបករណ៍បន្ទប់ទិន្នន័យ cool អស្ចារ្យឬរងានឹងឯង tablet គឺ tablet ហ្នឹងឯង really ពិតណាស់ប្រកបណាស់អញ្ចឹង it's great ល្អខ្លាំងណាស់ new model គឺម៉ូដថ្មី new model អូខេតទៀតគឺ tablet case ប្រអប់ tablet ហ្នឹងឯង hair brush ក្រាស់សត់ look មើល phone case ប្រអប់ទូរស័ព្ទ student ID គឺកាតសិស្ស paper clip គឺគ្នីបគៀបក្រដាសអាគ្នីបយើងយកស្រាប់ទៅគៀបក្រដាសអញ្ចឹងយើងស្គាល់អាខ្មៅហ្នឹង newspaper កាសែត purse គឺកាបូបស្រី television គឺទូរទស្សន៍ហ្នឹងឯង ticket សំបុត្រអូខេយើងតទៀតពាក្យនេះគឺ box គឺប្រអប់ headphone កាស
khaki khaki គឺសឡាង maybe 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 ប្រហែលជា maybe table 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 គឺតុ clock clock នាฬิកា clock clock នាฬิកា okay backpack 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 កាបូបស្ពីពីក្រោយ board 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 គឺក្តារខៀនណាបើឥឡូវគេឡើងប្រើពាក្យក្តារខៀននៅ Q ឥឡូវគេប្រើពាក្យមួយទៀតគឺថា whiteboard បើគេសេពាក្យ whiteboard ឥឡូវគេតែនិយាយ whiteboard ដោយសារក្តារខៀនគឺយើងសរសេរប្រើ Word ប្រើ Word whiteboard ទៅគេប្រើពាក្យ whiteboard ហើយគឺក្តារខៀនយើងសេប្រើ Word ពាក្យ board ទៅទេគឺក្តារហ្នឹងឯង poster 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 គឺផ្ទាំងផ្សាយពាណិជ្ជកម្មនេះគឺប្រើ poster chair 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 គឺកៅអី interesting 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 ដែលចាប់អារម្មណ៍ different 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 ដែលខុសគ្នា different នេះ desk desk តុឬក៏ថតតុហ្នឹងឯង restaurant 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 ឲ្យវិញអាន restaurant វិញអាន restaurant restaurant ភោជនីយដ្ឋាន you're welcome you're welcome ណា never mind ពាក្យ you're welcome អត្ថន័យវាមានច្រើន you're welcome យើងអាចប្រើពាក្យថាdon't mention it អីក៏ចឹងក៏បាន don't mention it អីចេះក៏បាន that's okay វាស្មើនឹងគ្នា that's okay សេចឹងមក okay នេះទៀត never mind don't mention it that's okay no problem គេអាច no problem no problem គឺអត់អីទេ no problems យើងអាចនិយាយចឹងបានអញ្ចឹងវាស្មើពី you're welcome គ្នា pocket pocket ហោប៉ៅយើងអាន pocket ទេ pocket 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 ហោប៉ៅ wait a minute wait a minute wait a minute រងចាំ1នាទីមក credit card credit card credit card គឺចង់សម្រាប់ទៅលើកាតធនាគារដែរការប្រើបកលុយដាក់លុយគឺ credit card របស់យើងឥឡូវយើងមកសិក្សា some preposition word សិក្សាពាក្យទៅជា preposition មួយចំនួនធ្នាប់មួយចំនួនយើងមើល in ខាងក្នុង in ខាងក្នុង in front of ខាងមុខ in front of ខាងមុខ behind ខាងក្រោយ on ខាងលើ next to នៅបន្ទាប់ពី under ខាងក្រោម under ខាងក្រោម Okay that's all ឥឡូវអស់ហើយពាក្យយើងមេរៀនទី2គឺយើងសិក្សាទៅលើ vocab short គឺយើងផ្ដោតសំខាន់ទៅលើ vocab អញ្ចឹងយើងអាចយកទៅទិញសរសេរកត់ត្រាអានចុះអានឡើងទៅដើម្បីឲ្យចេះពាក្យហ្នឹងកាន់តែច្រើនក្នុងការប្រើប្រាស់ក្នុងភាសាអង់គ្លេសប្រចាំថ្ងៃរបស់យើង Okay thank you very much everyone for watching me and see you next